អូយកហីងអូនបាទ ចូលអួល ធ្លាប់តែឃើញហ៊ីងគេយកមកស្លម្ជូរស្លអីបងប្អូនអត់ដឹងទេតាពិតយកគេយកមកប្រឡាក់អំបិលម្ទេសដូចខ្ញុំបាទក៏ឆ្ងាញ់ដែរណាបងប្ អួ អូន លអួលអួល អួលមែន វាដាក់យកទឹកមក បែអូនបែ អូមែនតាដាក់ទឹកមកសេសេអាអាដាយកអូនទៅសេនោះបោះ អួលហីងត្រឡងឯង ចាំតិចចាំតិចខ្ញុំស្គប់ហ្នឹង ហងហើយបាទឡគេយកមកអី ដាដាដាអើយយកទឹកតិចទឹកទឹកទឹកដា លិចទៅណាផ្លែយកទឹកមក ដាអើយយកទឹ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 កសុតទឹកសុតលឿនតួតួអួលអី យកទឹកទឹកសុតលឿនតួអួលហើយ អួលមែនក៏អួលយកចង់ចេញមិញ ស្វែងមើលអាកាមេរ៉ាខ្ញុំចាប់មួយទៀតនោះខ្ញុំទុកទេឈុតកកូនអូយអេកាមេរ៉ាមួយទៀតគេចុចបាត់ដែរទុកទុកចាប់កូនកូនចុច អួលមែនតើណាអត់មែនអួលលេងទេ តែណាបង មែនតើណាអូយ តួអួលហើយលឿន បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះ admin បានមានសកម្មភាពរបស់បងប្រុសការ៉ាភពបាទគាត់បានធ្វើមុខម្ហូបមួយទៀតហើយបាទគឺមុខម្ហូបបាទគឺហ៊ីងប្រឡាក់អំបិលម្ទេសបាទគ្រឿងផ្សំបាទមានដូចជាហ៊ីងក៏ដូចជាបាទមានម្ទេសបាទខ្ទឹមសខ្ទឹមក្រហមក៏ដូចជាម្ដេងនិងអំបិលសបន្តិចមកបាទយើងបុកលាយឡំចូលគ្នាទៅបាទបុករួចហើយយើងចាប់ដើមយកទៅជួរច្បល់បាទ ច្បោកច្បល់ច្បាច់បាទត្រឡប់តលិនបាទជាមួយនឹងហ៊ីងបាទដើម្បីឲ្យវាចូលជាតិបាទជ្រាបសពសារពើរាងកាយហ៊ីងបាទយើងច្បាច់ចយច្បាច់ទៀតច្បាច់ចយច្បាច់ទៀតបាទដោយឲ្យមានប្រាប់ចឹងដែរបាទច្បាច់ហើយច្បាច់ទៀតបាទគឺច្បាច់ឲ្យសពបាទឲ្យសពហើយយើងទុក10ទៅ15នាទីបាទដើម្បីយកបាទវាទៅអាំងដើម្បីឲ្យចូលជាតិបាទអញ្ចឹងទេបាទយើងមុននឹងយកទៅអាំងយើងបង្កាត់ភ្លើងបង្កាត់អីហើយបាទហើយសូមជម្រាបថាបើយើងមានហ៊ីងចេះដែរបាទយើងរកទីតាំងណាដែលល្អកន្លែងណាដែលបាទមានរ៉ូមែនទិកបាទខ្យល់អាកាសល្អបាទថ្ងៃនេះដែរបាទបងប្រុសការ៉ាភពបាទមកធ្វើម្ហូបបាទនៅបឹងធំបាទឥឡូវនេះបាទគាត់កំពុងតែបង្កាត់ភ្លើងហើយបាទអូភ្លើងចាប់ដើមឆេះហើយបាទគាត់ចាប់ដើមតែអាំងហើយបាទអាំងហើយបាទចាប់ដើមអូបងប្រុសគាត់ថា admin អើយបងមិនបាច់ប្រើតវៀតទេនាំតែយូរទេគាត់ថាអត់អីទេអូនឯងចាំទៅហូបទៅដឹងតែឆ្ងាញ់ឯស្នាដៃបងបងចាប់ដៃលឿនជាងបាទដោយសារគាត់ខ្លាចបាទ admin ឃ្លានមើលទៅបាទគាត់ប្រឹងបាទធ្វើលឿនយ៉ាងនេះបាទគឺអត់ចាប់តវៀតទេបាទស៊ូណាស់បងបាទបងប្រុសខ្ញុំបាទគឺស៊ូមែនតែនបាទអូយកដាថ្ងៃក្តៅផងអូយបាទឥឡូវនេះកំពុងតែបាទក្លិនឈ្ងុយតិចតិចមកហើយបាទ admin ចាប់ដើមកោពោះហើយស្រក់ទឹកមាត់ហើយសម្បី admin បាទបញ្ចូលសំឡេងនឹងក៏មានអារម្មណ៍ថាកោពោះបដាឡើងក្រេកក្រោកក្រេកក្រោកដែរដោយសារឃើញហ៊ីងបាទហ៊ីងល្អហ៊ីងធម្មជាតិបាទចង់ដឹងរសជាតិយ៉ាងណាលើទៅទស្សនាបាទការហូបរបស់បងប្រុសជាមួយ admin ទាំងអស់គ្នា បាទសូមជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះជួបជាមួយខ្ញុំកែវតារាភពទៀតហើយបងប្អូនណាជាមួយហ៊ីងអាំងហ៊ីងអាំងបងប្អូនដូចខ្ញុំនិយាយអឺម្សិលមិញហ្នឹងបងប្អូនណាថាថ្ងៃនេះយើងជួបហ៊ីងអាំងឥឡូវបានហ៊ីងអាំងហើយបងប្អូនណាហ្នឹងហើយតែសូមបងប្អូនកុំភ្លេចជួយ like ជួយ share page ហើយនឹង TikTok ហើយនឹង Facebook និយាយរួមទៅអឺពី3កម្មវិធីបងប្អូនណាចាំមិនជួយ like ជួយ share ផងបងប្អូនតើបងប្អូនមកញ៉ាំមួយខ្ញុំតើបងប្អូនតោះណានេះម៉ែអើយបងបងប្អូនតោះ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 ញ៉ាំមួយខ្ញុំតើបងប្អូនតោះ តើអូនមានដឹងទេបងគិតថានៅពេលដែលស្នេហារបស់យើងទាំងពីរ ទៀតទៅហើហ្មងហេងបងនេះ ទៅយូរដែលកំពុងទៅវិញវាក៏ក្លាយទៅជាដូតន្ត្រីប្រគំភ្លេងពីររងំបំពេស្នេហាយើងឲ្យអណ្ដែតអណ្ដូងនៅលើវាប៉ុន្តែបើស្នេហាយើងបែកបាក់ហើយអ្វីអ្វីវានឹងត្រូវបញ្ចប់ តោះបងមកញ៉ាំញ៉ាំ ឆ្ងាយពីគ្នាហើយ មើលមកបងជាអ្វីចង់ទៅអូនក៏ទៅដល់ពេលអស់ផ្លូវសុំសាប់សាដោយពនហាត់ផលពុនយល់ឲ្យបងមេត្តាហេតុផលថាវ៉ាគ្មាន អូញ៉ាំហីអើបាទ ឬស្នេហ៍ឈឺចប់មិនឲ្យមានទៀតទេតែងដងស្ងប់មិន អូជាតិសាហាវ សម្រាប់មាសមេ បងប្អូននិយាយធ្លាប់តែឃើញគេយកហីងហ្នឹងមកអឺស្លម្ជូរអីចឹងបងប្អូន ក្រែងគេ ក៏ស្លម្ជូរក៏វាឆ្ងាញ់ម្យ៉ាងដែរស្លម្ជូរឡើង7បងប្អូនតែឥឡូវយើងយកមកអាំងប្រឡាក់បែបម្ទេសអាំងនេះក៏វាឆ្ងាញ់ម្យ៉ាងដែរឆ្ងាញ់ជាងនឹងទៀត ឆ្ងាញ់ជាងនឹងទៀតបងប្អូនហើយហីងនេះគឺខ្ញុំដើរចាប់ខ្លួនឯងបន្តដៃមកយកបីបងប្អូនយកបីបាទបាទបងប្អូនញ៉ាំញ៉ាំរឿងបងប្អូនបាទបងល្អបងប្អូន បងប្អូននេះបើសិនជាមានអាភិកភិកហ្នឹងបងប្អូនជាជាតែមួយរយៈនឹងអត់សូវស្រួលខ្លួនបងប្អូនឥឡូវយើងមួយទឹកសុទ្ធ ឥឡូវអួលមកណាដាក់ទឹកសុទ្ធសិន ចង់ដែរតើអានោះអាភិកភិកនោះដាក់មកកំប៉ុងមកល្មមជាជាស្មើនឹងបងប្អូនមកមកបឹងណាតែវាអត់សូវស្រួលខ្លួននឹងដាក់ទឹកសុទ្ធវិញ បានកន់ឡងហ៊ុនផុតទៅអ្វីអ្វីគ្រប់ចាំត្រូវបញ្ចប់ ហ្នឹងហើយបងប្អូនកុំភ្លេចអឺជួយ like ជួយ share ផងបងប្អូនណាបាទមាន page ផែនដី TikTok នៅវិល ហើយនិង Facebook អូនក៏ ហើយ YouTube បងប្អូនណាហ្នឹងហើយកុំភ្លេចជួយ share ផងបងប្អូន ឲ្យចិត្តដែល ហើយនៅមានវីដេអូជាច្រើនទៀតបងប្អូនសម្រាប់ពុកម៉ែបងប្អូនបាទ តើនៅចាំបានទេពេលអូនចេញ បាទយើងយកអាំងបែបម្ទេសនេះឆ្ងាញ់មួយយ៉ាងដែរបងប្អូន បង យើងស្លថ្ងៃមួយក៏ឆ្ងាញ់មួយយ៉ាងដែរស្លដាក់លឹក7 ធ្វើប្រងអើយទុំបងគ្មានតម្លៃស្មាននឹងគេម្នាក់នោះឡើយបែកក្នុងកន្តើយចាំចាំមកការឈឺចាប់នេះមិនភ្លេចទេនោះល្អង ស្នាប់ប្រែសៅមងព្រោះអូនបាត់ចិត្ត ហឹងរួចអឹងវា ចិនដាខំស្មោអូនគ្មានអាណិត ហ្នឹងហើយបងប្អូនយើងចឹងវីដេអូយើងមានតែប៉ុណ្្នឹងបងប្អូនណាបាទ ដែលគិត សូមអរគុណសូមជម្រាបលា ពុន